ដោយសារតែភ្លើងប្រច័ណ្ឌបរមម្នាក់បានបាញ់ប្រពន្ធរងរបួសធ្ងន់ឥឡូវនេះគឺទាហានបាននាំខ្លួនទាហានរូបនេះពីប្រទេសឡាវបានហើយ សមត្ថកិច្ចបានឲ្យដឹងថាគេបាននាំខ្លួនទាហានបានប្រពន្ធដែលភ្លើងប្រច័ណ្ឌពីប្រទេសឡាវបន្តពីបានរត់គេចតម្លាក់ខ្លួននៅទីនោះ លោកដួងស៊ីវថានាយការិយាល័យប្រមត្តនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងបានឲ្យដឹងថាដើមមានកិច្ចសហការល្អពីសំណាក់ភាគីឡាវទើបឈានដល់ការខាត់ខ្លួនជនសង្ស័យបាននៅចំណុចភូមិតាអួកខេត្តចម្ប៉ាស័កប្រទេសឡាវដោយសមត្ថកិច្ចឡាវជំនាញខាត់ខ្លួនកាលពីយប់ថ្ងៃទី11ខែសីហាគណៈដែលជនសង្ស័យបានដេកលាក់ខ្លួននៅក្នុងវាលស្រែមួយរបស់អ្នកភូមិឡាវ លោកថាលោកដល់ថ្ងៃទី12សមត្ថកិច្ចឡាវក៏បានធ្វើសំណុំបែបបបនឹងបញ្ជូនជនសង្ស័យមកដល់ចំណុចព្រំដែនត្រពាំងក្រៀលដើម្បីប្រកល់ជូនសមត្ថកិច្ចនគរបាលកម្ពុជាជនសង្ស័យឈ្មោះនៅសរិទ្ធអាយុ41ឆ្នាំជាទាហានព្រំដែនវរៈសេនាតូចលេខ601នៃកងអនុសេនាធំលេខ3រស់នៅក្នុងភូមិសំរោងឃុំស្រែសម្បូរស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងត្រូវគេរាយការណ៍ថាបានរត់គេចខ្លួនភ្លាមៗកាលពីថ្ងៃទី10ខែសីហាបន្ទាប់ពីបានប្
ជនរងគ្រោះបានរួចរស់ជីវិតហើយបន្ទាប់ពីបានបញ្ជូនមកទទួលការព្យាបាលនៅមន្ទីរពេទ្យកាលម៉ែកកាលម៉ែករាជធានីភ្នំពេញ សមត្ថកិច្ចបានអដឹងទៀតថាបច្ចុប្បន្នជនសង្ស័យកំពុងស្ថិតក្រោមការសាកសួរពីមន្ត្រីជំនាញនិងក៏សាងសំណុំរឿងបញ្ជូនទៅកាន់តុលាការនៅព្រឹកនេះ